្លៃនេះសតតទនៀបទេតាមមុនណាបាទដល់ហើយក្រុមហ៊ុនគេធ្វើអាបតអញ្ចឹងទៅវាធ្វើដំបានឲ្យវាចិត្តកន្លែងដំបាននេះត្រូវហោពីមុនមកអញ្ចឹងណាបាទបាទបាទដល់ហើយក្រុមហ៊ុនក៏ចាក់អាខ្សាច់នឹងមកលុបបិទអាមុខមុខអាប្រព័ន្ធលូនឹងទៅណាខណ្ឌការជួយខណ្ឌខណ្ឌមកកាយឲ្យខាងខណ្ឌមកកាយឲ្យពឹងរែងពឹងអាអត្រាអើជាមកកាយខណ្ឌថាគាត់ប្របាកដឹកមកក៏តែគាត់ពឹងក្រុមហ៊ុននេះហើយដល់គាត់កាយឲ្យផាជាចិត្ត2ម៉ោងដែរប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅភូមិរបស់អង្កាញ់សង្កាត់ព្រែកឯងខណ្ឌច្បារអំពៅបានរងនៅការជន់លិចព្រោះតែក្រុមហ៊ុនវឌ្ឍនៈនិងក្រុមហ៊ុនបូរីលូកផ្ទះល្វែងជាច្រើនផ្សេងទៀតបានបូមដីខ្សាច់ចាក់បិទមុខលូបង្ហូរទឹកបង្កឲ្យមានចំនួនទឹកភ្លៀងជន់លិចផ្ទះប្រជាពលរដ្ឋជាង100គ្រួសារកាលពីថ្ងៃទី21ខែតុលាបន្ទាប់ពីមានការរិះគន់មិនសមចិត្តមាត់អាជ្ញាធរខណ្ឌដឹកនាំដោយលោកណុបផាអភិបាលរងខណ្ឌបានចោះកាយដីមុខលូបង្ហូរទឹកដើម្បីរំដោះទឹកពីការជន់លិចប៉ុន្តែប្រជាពលរដ្ឋបានស្នើសុំឲ្យអាជ្ញាធរខណ្ឌសង្កាត់ដោះស្រាយជាមួយក្រុមហ៊ុនវឌ្ឍនៈបញ្ឈប់ការចាក់ដីបិទលូបង្ហូរទឹកទើបជាជំរើសចាំបាច់លោកនងសារ៉នអាយុ63ឆ្នាំជាប្រជាពលរដ្ឋរស់នៅភូមិរបស់អង្កាញ់បានឲ្យដឹងថាភូមិរបស់លោកមិនដែលទទួលជួបការជន់លិចខ្លាំងដូចឆ្នាំនេះទេកន្លងមកបើភ្លៀងធ្លាក់ខ្លាំងគឺលិចយ៉ាងច្រើន1ម៉ោងឬ2ម៉ោងប៉ុណ្ណោះប៉ុន្តែក្រោយក្រុមហ៊ុនវឌ្ឍនៈចូលមកអភិវឌ្ឍក្រុមហ៊ុនបានបូមដីខ្សាច់ចាក់បំពេញដីលោតរបស់ខ្លួននឹងបានចាក់ដីលុបទាំងលូបង្ហូររំដោះទឹកហូរធ្លាក់ទៅបឹងរបស់ប្រជាពលរដ្ឋថែមទៀតទើបបានជាជន់លិចខ្លាំងបែបនេះកាលពីមុនកាលផាជា2ឆ្នាំមុនអត់ដែលលិចទេម្ដុំនេះដល់ពេលក្រុមហ៊ុនវឌ្ឍនៈនេះមកធ្វើតាមពិតផ្លូវជាតិផ្លូវនេះទំចាប់ដើមធ្វើចិនក្រុមហ៊ុនចិនហ្នឹងទុកឲ្យលូដែរបាទបាទទុកឲ្យលូហូរដល់ពេលក្រុមហ៊ុនវឌ្ឍនៈនេះមកធ្វើចុះធ្វើឡើងអត់ដែលលេចដល់ពេលធ្វើចុះបិទលូចោលហ្មងបិទមុខលូចោលបិទចោលហ្មងបិទចំនួនប្រហែលកន្លែងដែរដែលបង្កផលប៉ះពាល់បិទបិទមួយកន្លែងហ្នឹងអាហ្នឹងវាពីរច្រកអូក្នុងមួយច្រកខាងមួយអូមកនេះថាបិទតែមួយកន្លែងទេប៉ុន្តែវាពីរច្រកទឹកបាទពីរច្រកវាសងខាងផ្លូវអូបាទបាទសងខាងផ្លូវដល់ហើយទឹកហ្នឹងវាជន់ហ្នឹងវាលេចហ្មងអត់មានទៅណារួចទេលោកអុយផានមេភូមិរបស់អង្កាញ់បានឲ្យដឹងថាភូមិរបស់លោកមានប្រជាពលរដ្ឋសរុបចំនួន704គ្រួសារនិងមានគ្រួសាររងផលប៉ះពាល់ដោយចំនួនទឹកភ្លៀងមានជាង100គ្រួសារក្នុងភូមិអង្កាញ់យើងខ្ញុំនេះមានជាងចំនួន704គ្រួសារ704គ្រួសារបាទបាទបាទប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីការជន់លិចដោយទឹកភ្លៀងនេះប្រហែលគ្រួសារដែរវាຕ້ອງ100គ្រួសារជាងណាស់អូច្រើនដែរបាទនេះផងដល់ផងវាមិនមិនកន្លែងនេះវាកន្លែងណាវាមិនមកថាម្ដុំនឹងឬនំខាងនំមានទៀតដែរណាតែវាវាមានផ្សេងផ្សេងគ្នាមិនមានតែម្ដុំនឹងឯណាបានថាជាង100គ្រួសារដែលមានការជន់លិចដោយទឹកភ្លៀងនេះបាទលោកពូអាចពន្យល់បន្តិចបានទេថាមូលហេតុអ្វីបានជាបណ្ដាលឲ្យទឹកនឹងលិចផ្ទះប្រជាពលរដ្ឋច្រើនគ្រួសារបែបនេះបាទចេះមូលហេតុដែលថាយើងទឹកដឹកជាជនកាលមុនយើងមានផ្លូវរំដោះទឹកភ្លៀងបាទដល់ហើយគេចេះចាក់ចាក់លុបចាក់ល័យទៅវាអត់មានកន្លែងដោះទឹកណាស់ហើយបានធ្វើឲ្យទឹកភ្លៀងមកវាជន់លិចនៅតាមភូមិដែលយើងវាបិទស្ទប់នៅតាមផ្លូវទឹកយើងហ្នឹងណាបាទបាទហ្នឹងហើយលោកពូអាចបញ្ជាក់បានទេថាក្រុមហ៊ុនណាដែលគាត់បិទប្រព័ន្ធលូនេះបាទក្រុមហ៊ុនយើងវត្តណៈនេះគាត់ធ្វើលូហ្នឹងឬធ្វើលូក្នុងគាត់ទេតែកាលមុនដីហ្នឹងវាអត់មានខ្សាច់អីចឹងទេដល់គេចាក់ចឹងទៅវាបានក្រុមហ៊ុនហ្នឹងធ្វើលូនឹងចេះទៅណាបាទបាទវាបាត់អត់មានរំដោះទឹកមកបានដល់ហើយដាក់ដល់ចាក់សាច់លុបមកវាអត់មានហូរទៅណាកាលមុនវាមានកន្លែងនេះសតតទនៀបទេកាលមុនណាបាទបាទដល់ហើយក្រុមហ៊ុនគេធ្វើអាវត្តចឹងទៅវាធ្វើដំបានឲ្យវាចិត្តកន្លែងដំបាននេះត្រូវហូរពីមុនមកអញ្ចឹងណាបាទបាទបាទដល់ហើយក្រុមហ៊ុនហ្នឹងក៏ចាក់អាខ្សាច់ហ្នឹងមកលុបបិទអាមុខអាប្រព័ន្ធលូហ្នឹងទៅណាពីមុនហ្នឹងគឺចេះដោយសារតែផ្លូវនេះផ្លូវឆិនអ្នកធ្វើតែមានប្រព័ន្ធលូនៅកន្លែងមួយដោយបងសៀនភូមិគាត់មានប្រសាសន៍មិនអញ្ចឹងណាបាទបាទបាទហើយដល់តែគេគាត់ខាងក្រុមហ៊ុនគាត់អភិវឌ្ឍទៅវាប៉ះពាល់ឬគាត់តែចាក់សាច់ហ្នឹងវាបិទប្រព័ន្ធលូកន្លែងហ្នឹងហើយដល់សាមមិនអញ្ចឹងគឺលោកអាបាលគាត់អញ្ជួញមកខ្លះណៃទាំងខ្ញុំទាំងឯងខ្ញុំឡើងតាំងដល់ម៉ោងប្រហែលជា8 9យប់អញ្ចឹងទៅទៀតបើខ្ញុំខាងគ្រឿងចាស់បាទបាទបាទហើយខ្ញុំនឹងនាំបងទៅមើលកន្លែងផ្សេងៗទៀតដែលយើងកំពុងតែធ្វើការជាមួយលោកអាបាលហ្នឹងគាត់ខ្លះខ្លាញ់របស់គាត់ទាំងក្រុមការងារទាំងអស់ហ្នឹងបានជួយដោះទឹកជាពលរដ្ឋបានស្រកហ្នឹងទៅ
តែខ្ញុំនៅទៅនោះទេវាមិននិចទេបងខ្ញុំថាខ្ញុំជាប្រជាពលរដ្ឋមួយនៅក្នុងភូមិនេះដែរនៅក្នុងភូមិនេះខ្ញុំឃើញជាពលរដ្ឋដែលខ្ញុំនៅលើគុកក៏ឈឺដែរតម្រុំគាត់នៅក្នុងទឹកគាត់មានបញ្ហាគាត់សពហើយយ៉ាងណោះអញ្ចឹងហើយក្នុងសម្រាប់បងតាល់បងយល់ថាដែលបងបានចុះទៅចូលរួមកាយផ្ទាល់ហ្នឹងបងយល់ឃើញថាបើសិនជាមិនបិទលូ2ប្រព័ន្ធកន្លែងហ្នឹងទេគឺមិនលេចទេមិនអីទេណាសូមរំលឹកផងដែរថាកាលពីថ្ងៃទី21ខែតុលាគណនី Facebook មួយឈ្មោះ Narin San បានបង្ហោះរូបភាព4សន្លឹកបង្ហាញពីផ្ទះរបស់ខ្លួនត្រូវបានទឹកជន់លិចភ្ជាប់ជាមួយសារថ្លែងអំណរគុណដល់អាជ្ញាធរមូលដ្ឋានមានសេចក្តីយ៉ាងដូចនេះថាក្តីសុខរបស់គ្រួសារខ្ញុំនៅពេលដែលបានរស់នៅជិតជាមួយក្រុមហ៊ុនអភិវឌ្ឍន៍ដ៏ធំមួយក្នុងចំណោម10ក្នុងប្រទេសកម្ពុជាអរគុណសម្រាប់ការបិទលូបង្ហូរទឹករបស់ប្រជាជនមិនឲ្យបង្ហូរចូលអគុណលោកប្រធានភូមិល្អចៅសង្កាត់ល្អអភិបាលខណ្ឌល្អដែលតែងតែមិនជួយដោះស្រាយបញ្ហាប្រជាពលរដ្ឋបើសិនជាមិនមានអ្នកទាំងអស់គ្នានិងក្រុមហ៊ុនអភិវឌ្ឍន៍ទេម្លេះមកដល់ពេលនេះគ្រួសារខ្ញុំមិនមានលទ្ធភាពធ្វើអាងទឹកសម្រាប់ហែទឹកដល់ធំក្នុងផ្ទះនោះទេ